ស្គូប្រេងនេះបរិវេណសាលានិយមរៀនណាបងប្អូនឥឡូវនេះគឺស្គូប្រេងនៅណាគេញ៉ាំអាហារពេលព្រឹកក៏ញ៉ាំទៅហើយអ្នកណាញ៉ាំទីឬក៏កាហ្វេអីហ្នឹងទៅញ៉ាំបានកាហ្វេម្លប់ស្រួលណាមេឃព្រះមកថ្ងៃគេបើកថ្ងៃដល់អញ្ចឹងពេលម៉ោងសម្រាកក៏ចេញមកយកចាក់ខ្លះៗនៅសាលាញោមមាននេះមានគ្រប់ជនជាតិសោះច្រើនណាស់តែគេមានរៀនពេលបេនពេលព្រឹកហើយពេលថ្ងៃបើញោមរៀនពេលព្រឹកមានពេញម៉ោងពេលថ្ងៃច័ន្ទ